យើងបានរៀនជាមួយនឹងគ្នាចំណុចទី1ទី2ទី3ដែលនិយាយអំពីអឺការប្រព្រឹត្តល្អដូចម្ដេចដែលហៅថាការប្រព្រឹត្តល្អហើយតើការប្រព្រឹត្តល្អនឹងវាកើតចេញពីណាយើងបានរៀនទាំងអស់គ្នានៅចំណុចទី4នេះបានប្រាប់ថាបើទោះបីជាមានអ្នកដែលបានស្ដាប់បង្គាប់ដល់កម្រិតខ្ពស់បំផុតនៅពេលយើងនិយាយពីការស្ដាប់បង្គាប់គឺសំដៅទៅលើការប្រព្រឹត្តល្អមែនទេពីព្រោះព្រះមិនបានបង្គាប់ឲ្យយើងធ្វើការអាក្រក់ទេគឺសុទ្ធតែជាការល្អទោះបីជាយើងបានស្ដាប់បង្គាប់ដល់កម្រិតកំពូលនៅក្នុងចំណោមយើងទាំងអស់គ្នាដែលនៅទីនេះមានអ្នកណាដែលស្ដាប់បង្គាប់ដល់កម្រិតខ្ពស់បំផុតដែលអាចរកខ្លួនដែលស្ដាប់បង្គាប់ដល់កម្រិតខ្ពស់បំផុតមានទេសវណ្ណមានទេសវណ្ណនេះគិតថាសវណ្ណស្ដាប់បង្គាប់បានកម្រិតណាខ្ពស់ហ៎អត់គួរទេអញ្ចឹងហ៎ចាំមានអ្នកផ្សេងហ៎ប្រសិនបើនិយាយអំពីការស្ដាប់មិនស្ដាប់បង្គាប់វិញប្រហែលជាអាចខ្ពស់អំហ្នឹងហ៎ទាំងអស់គ្នាក៏ប៉ុន្តែបើយើងនិយាយអំពីការស្ដាប់បង្គាប់គ្មានអ្នកណាអាចស្ដាប់បង្គាប់ដល់កម្រិតខ្ពស់ទេតែនៅក្នុងព្រះគម្ពីរក៏បានបង្ហាញឲ្យយើងឃើញអំពីបុគ្គលដ៏អស្ចារ្យបុគ្គលដ៏ល្អល្អមួយចំនួនដែលពួកគាត់ទាំងអស់គ្នាមើលទៅថាដូចជាអ្នកដែលស្ដាប់បង្គាប់មែនទេអត់នៅទីនេះយើងជាមនុស្សដែលភាគច្រើនយើងគិតថាយើងមិនស្ដាប់បង្គាប់តែបើយើងប្រៀបធៀបខ្លួនរបស់ផងយើងទៅសាវកពលតើសាវកពលហើយនឹងយើងតើអ្នកណាដែលស្ដាប់បង្គាប់ព្រះច្រើនជាងហើយយើងគិតថាសាវកពលហើយហ្នឹងហ៎ពីព្រោះលោកមើលទៅឃើញល្អច្រើនជាងយើងក៏ប៉ុន្តែលោកសាវកពលខ្លួនឯងបានប្រកាសថាលោកមិនមែនជាអ្នកដែលស្ដាប់បង្គាប់ព្រះណាលោកមិនមែនជាមនុស្សល្អទេលោកចង់ធ្វើការល្អតែលោកធ្វើមិនកើតឥឡូវយើងមើលមកវិញបើទោះបីជានៅពេលដែលយើងប្រើពាក្យបើទោះបីជាពាក្យនោះគឺជាពាក្យដែលសន្មតបើទោះបីជាមានការស្ដាប់បង្គាប់កម្រិតខ្ពស់ដែលធ្វើនៅក្នុងជីវិតនេះក្តីតែពួកគេមិនអាចធ្វើហួសមាន standard មួយណាដែលជារបស់ព្រះអញ្ចឹងទង្វើល្អរបស់បុគ្គលនោះមិនអាចហួសឬក៏មិនអាចលើសពីកម្រិតដែលព្រះត្រៀមទាមទារបាននោះទេយើងដឹងថាតើយើងដឹងទេថាតើអ្វីជា standard ជាទង្វើល្អដែលព្រះតម្រូវយើងដឹងអត់តើអ្វីជា standard នោះគឺគ្រប់លក្ខយល់ទេគ្រប់លក្ខអត់ខ្ចោះនោះគឺជា standard របស់ព្រះហើយតើមាននរណាម្នាក់ដែលអត់ខ្ចោះដែរអត់ចឹងយើងមិនអាចទៅដល់ទេមិនហ្នឹងអត់វាមិនអាចទៅដល់ទេយើងដែលជាមនុស្សមិនអាចទៅដល់ចំណុចអត់ខ្ចោះមួយហ្នឹងទេមានតែបុគ្គលតែមួយគត់ដែលទៅដល់ចំណុចដែលអត់ខ្ចោះគឺជាបរមម្ចាស់ព្រះយេស៊ូវណាតែសម្រាប់យើងយើងមិនអាចទៅដល់ទេសូមមើលនៅក្នុងព្រះគម្ពីរលូកាជំពូកទី17ខ10ឯអ្នករាល់គ្នាក៏ដូច្នោះដែរកាលណាអ្នករាល់គ្នាបានធ្វើតាមបង្គាប់គ្រប់ជំពូកហើយនោះត្រូវរាប់ថាយើងជាបាវបំរើឥតកម្រៃដល់ម្ចាស់ទេត្បិតយើងបានធ្វើត្រឹមតែជាការដែលយើងត្រូវធ្វើប៉ុណ្ណោះនៅទីនេះបានប្រាប់ឲ្យយើងទាំងអស់គ្នាបានដឹងថាបើទោះបីជាយើងបានធ្វើល្អច្រើនប៉ុណ្ណាក៏ដោយយើងធ្វើល្អបានប្រសើរប៉ុណ្ណាក៏ដោយក៏ប៉ុន្តែបទគម្ពីរបានប្រាប់ថាយើងជាបាវបំរើឥតកម្រៃដល់ម្ចាស់ទេនេះស្គាល់ពីបាវបំរើបាវបំរើគឺយើងគ្រាន់តែធ្វើតាមតួនាទីរបស់បងយើងដែលយើងត្រូវធ្វើអញ្ចឹងបើទោះបីជាយើងធ្វើបានប៉ុណ្ណាក៏ដោយវាគ្រាន់តែជាតួនាទីក្នុងនាមយើងជាគ្រីស្ទបរិស័ទទោះបីជាយើងខំធ្វើល្អប៉ុណ្ណាក៏ដោយក៏មិនអាចផ្លាស់ប្ដូរនិស័យរបស់ផងយើងបានដែរផ្ទុយទៅវិញយើងគ្រាន់តែមានទំនួលខុសត្រូវធ្វើល្អតែប៉ុណ្ណឯងពីព្រោះព្រះបង្កើតយើងមកសម្រាប់ការល្អ ដែលយើងត្រូវធ្វើល្អដូច្នេះយើងអត់ទាមទារអ្វីលើសពីនឹងទេវាគ្រាន់តែជាទូនាទីឥឡូវយើងមើលអំពីគំរូបរិសម្នាក់នៅក្នុងព្រះគម្ពីរសញ្ញាចាស់ខ្ញុំរាប់ថាគឺជាបរិសដែលអស្ចារ្យពីព្រោះអីយើងឃើញអំពីវីរភាពរបស់ផងលោកហើយអំពីអិរិយាបថរបស់ផងលោកដែលលោកស្ដាប់បង្គាប់ព្រះតោះយើងមើលនៅក្នុងព្រះគម្ពីរនេហេមៀជំពូកទី13ខទី22ខ្ញុំក៏បង្គាប់ដល់ពួកលេវីឲ្យគេបានញែកខ្លួនចេញជាបរិសុទ្ធហើយឲ្យគេមកចាំយាមនៅអស់ទាំងទ្វារក្រុងដើម្បីញែកថ្ងៃឈប់សម្រាកចេញជាបរិសុទ្ធអោព្រះនៃទូលបង្គំអើយសូមនឹកចាំពីទូលបង្គំក្នុងការនេះផងហើយសូមអាណិតមេត្តាដល់ទូលបង្គំដោយសេចក្តីសប្បុរសទ្រង់ដ៏ធំនេះគឺជាពាក្យរបស់នេហេមៀនៅពេលយើងនិយាយអំពីនេហេមៀគឺជាម្នាក់ដែលបាននាំជនជាតិអ៊ីស្រាអែលតើនេហេមៀកើតនៅពេលណាតើព្រឹត្តិការណ៍នេហេមៀកើតនៅពេលណាយើងដឹងទេបងប្អូនគ្នាគឺជាអ្នកដែលដឹកនាំជនជាតិអ៊ីស្រាអែលសាងសង់ក្រុងសាងសង់កំផែងយេរូសាឡឹមឡើងសារជាថ្មីបន្ទាប់ពីពួកគេត្រូវបាននិរទេសទៅស្រុកបាប៊ីឡូនហើយព្រះទ្រង់បាននាំពួកគេទាំងអស់គ្នាត្រឡប់មកកាន់ទឹកដីសន្យាវិញអ្វីដែលពួកគេត្រូវធ្វើគឺគេសាងសង់កំផែងក្រុងឡើងវិញហើយរបៀបដែលគេសាងសង់កំផែងក្រុងឡើងវិញមិនមែនជារឿងងាយស្រួលទេយើងអានព្រះគម្ពីរយើងដឹងហើយថាដើម្បីឲ្យមានច្បាប់សាងសង់ពីព្រោះជនជាតិអ៊ីស្រាអែលនៅឯប្រទេសនៅក្រុងបាប៊ីឡូនហើយមានរាជក្រឹត្យដើម្បីឲ្យគេត្រឡប់មកកាន់ទឹកដីសន្យាទឹកដីអ៊ីស្រាអែលជាទឹកដីខ្លួនរបស់ផងគេវិញមានអីគេកើតឡើងដែលគេបានបោះបង់ប្រទេសអស់70ឆ្នាំហើយឥឡូវយើងត្រឡប់មើលថ្មីថ្មីនេះដែលគេបោះបង់ប្រទេសបោះគេអស់ជិត2000ឆ្នាំទើបតែសង្គ្រាមលោកលើកទី2បន្ទាប់ពីសង្គ្រាមលោកលើកទី2គេត្រូវបានអនុញ្ញាតឲ្យចូលទៅប្រទេសអ៊ីស្រាអែលវិញនៅពេលគេចូលទៅមានអីគេកើតឡើងស្វែងមើលដីដែលបោះដីដែលម្ចាស់របស់ព្រះអង្គខ្លួនបោះបង់ចោលអស់70ឆ្នាំឬក៏2000ឆ្នាំឥឡូវយើងអា2000ឆ្នាំនេះក្រោយទេអា70ឆ្នាំនេះគឺសម័យបាប៊ីឡូនណានៅក្នុងព្រះគម្ពីរសញ្ញាចាស់70ឆ្នាំតើមានអីគេកើតឡើងគឺគេមករស់នៅហើយមែនទេអត់ដីដែលបោះបង់ចោល70ឆ្នាំហើយគឺគេមករស់នៅហើយគឺជាតិសាសន៍ផ្សេងផ្សេងគេមករស់នៅហើយ70ឆ្នាំប្រមាណតំណមានមនុស្សប្រមាណតំណដែលកើតឡើងនៅទីនោះមិនតិចតំណទេមិនតិចតំណទេដែលគេកើតឡើងហើយកូនចៅដែលគេកើតឡើងនៅទឹកដីនោះជាទឹកដីរបស់អ្នកណាគេជាទឹកដីរបស់គេអញ្ចឹងនៅពេលដែលពួកសាសយូដាត្រឡប់ទៅវិញមានរឿងស្រួលដែរអត់ដែលទៅសាងសង់កំផែងក្រុងសាយជាថ្មីឡើងវិញមិនជារឿងងាយស្រួលទេចឹងមានបញ្ហាច្រើនណាស់ដូចជាថ្មីថ្មីនេះឃើញទេដូចលោកគ្រូនិយាយគេបោះបង់លើក្រោយមក2000ឆ្នាំព្រះបណ្ដេញគេចេញពីអ៊ីស្រាអែល2000ឆ្នាំត្រឡប់ទៅវិញមានអីគេកើតឡើងប្រទេសអារ៉ាប់ដែលនៅជុំវិញអ៊ីស្រាអែល6 7ប្រទេសរួមគ្នាវាយអ៊ីស្រាអែលកម្ទេចចោលឃើញទេដែលយើងហៅថាសង្គ្រាម7ថ្ងៃដូចគ្នានៅកន្លែងនេះគឺសត្រូវរបស់អ៊ីស្រាអែលមកសង្គ្រប់អ៊ីស្រាអែលមិនអនុញ្ញាតឲ្យអ៊ីស្រាអែលធ្វើការនោះទេក៏ប៉ុន្តែនេហេមៀបានដឹកនាំធ្វើការនេះហើយធ្វើដោយជោគជ័យតើមានអ្នកណាដែលមានសមត្ថភាពហើយបង្ហាញស្នាដៃដូចនេហេមៀអត់មានទេក៏ប៉ុន្តែសូមមើលពាក្យរបស់នេហេមៀដែលលោកនិយាយនៅកន្លែងនេះដែលយើងបានអាននៅជំពូកទីនេហេមៀជំពូកទី13ខទី22នៅកន្លែងនេះសូមនឹកចាំពីទូលបង្គំក្នុងការនេះផងហើយសូមអាណិតមេត្តាដល់ទូលបង្គំដោយសេចក្តីសប្បុរសទ្រង់ដ៏ធំលោកមិនបាននិយាយថាខ្ញុំជាមនុស្សអស្ចារ្យទេតែលោកបានបង្ហាញថាព្រះទ្រង់អស្ចារ្យឃើញទេចឹងលោកនៅតែមើលឃើញតែខ្លួនឯងមិនដល់ standard មិនដល់ស្តង់ដាររបស់ព្រះ ទង្វើល្អដែលលោកធ្វើទាំងប៉ុន្មាននេះមិនអាចយកទៅផ្គប់មិនអាចយកទៅបៀអីជាមួយនឹងព្រះមិនអាចយកទៅទាមទារចំណាប់អារម្មណ៍អីពីព្រះបាននោះទេផ្ទុយទៅវិញពួកលោកត្រូវតែញែកខ្លួនឲ្យបានជាបរិសុទ្ធនឹងចំពោះព្រះវិញបាទនេះនៅកន្លែងនេះចឹងទង្វើល្អគ្មានបុគ្គលណាមួយដែលអាចយកទង្វើល្អរបស់ផងខ្លួនយកទៅកំញើញព្រះយកទៅសម្ដែងអួតព្រះបាននោះទេពីព្រោះអីទង្វើទាំងអស់នោះវាគ្រាន់តែជាការដែលយើងត្រូវធ្វើតែប៉ុណ្ណឹងហើយទោះបីជាការដែលយើងត្រូវធ្វើក៏ដោយក៏វាមិនអាចដល់ស្តង់ដារដែលព្រះចង់បានដែរយើងមើលព្រះគម្ពីរយោបជំពូកទី9ខទី2ដល់ខទី3ព្រះគម្ពីរយោបជំពូកទី9ខ2និងខ3ខ្ញុំដឹងប្រកាសថាជាយ៉ាងណានោះហើយប៉ុន្តែធ្វើដូចម្ដេចឲ្យមនុស្សបានសុចរិតនៅចំពោះព្រះបានបើគេចង់តវ៉ានឹងទ្រង់នោះក្នុង1000គេរកឆ្លើយតែមួយមិនបានផងលោកយោបថាព្រះគម្ពីរបានប្រាប់ថាលោកយោបជាមនុស្សអីជាមនុស្សសុចរិតហ្នឹងអត់ក៏ប៉ុន្តែលោកយោបផ្ទាល់លោកថាម៉េចតើមនុស្សជាអីនៅពេលលោកនិយាយថាមនុស្សជាអីរាប់ទាំងលោកដែរអត់រាប់ទាំងលោកដែរលោកថាបើសិនណាជាមានរឿងដែលត្រូវនិយាយក្នុងមួយចំណោមក្នុងចំណោម1000ដែលព្រះតម្រូវតែមួយមនុស្សរកនិយាយមិនបានផងណាការល្អ1000ដែលព្រះតម្រូវមនុស្សរកតែមួយធ្វើមិនបានផងនេះជាពាក្យរបស់យោបប្រហែលជាយើងមិនកោតខ្លាចព្រះប្រហែលយោបទេមិនដឹងអត់តើយោបទទួលទុក្ខលំបាកប៉ុណ្ណាយោបលំបាកណាស់វេទនាខ្លាំងណាស់នៅក្នុងចំណោមយើងហើយគ្មានអ្នកណាវេទនាប្រហែលយោបទៅដេកអង្គពេទ្យទេតើមានអីកើតឡើងសម្រាប់យោបទ្រព្យសម្បត្តិទាំងអស់ត្រូវបំផ្លាញនៅក្នុងមួយប្រពេចភ្នែកហ្នឹងហើយចំណុចទី1ចំណុចទី2បន្ទាប់មកយ៉ាងម៉េចទៀតកូនទាំងអស់ត្រូវបំផ្លាញស្លាប់អស់ក្នុងមួយប្រពេចភ្នែកបន្ទាប់ពីទ្រព្យសម្បត្តិត្រូវបំផ្លាញកូនត្រូវបំផ្លាញខ្លួនយ៉ាងម៉េចទៀតធ្លាក់ខ្លួនឈឺដំបៅពេញខ្លួនដេកប្រឡាក់ផេះនៅនឹងចង្ក្រានដូចឆ្មាខ្ញុំឈឺដល់ប្រហែលថ្ងៃដេកអត់កើតមានអារម្មណ៍ថាពិបាកឃើញតែពូកចង់ស្រែកយំណាចុះសម្រាប់ចូលវេទនាប៉ុណ្ណាបន្ទាប់មកទៀតមិនត្រឹមតែវេទនាទេទទួលរងនៅការគេហៅថាអារម្មណ៍បន្ទុកខាងអារម្មណ៍មិត្តភ័ក្តិមកតាំងពីឆ្ងាយមកបំណងដើម្បីជួយលើកទឹកចិត្តតែមិនមែនបានមកលើកទឹកចិត្តទេតពេលមកដល់មកកំឡោចចិត្តណាមកបន្ទោសយោបថែមទៀតគ្មានអ្នកដែលលើកទឹកចិត្តមិត្តភ័ក្តិស្និទ្ធស្នាលមិនបានលើកទឹកចិត្តប្រពន្ធបញ្ឈឺចិត្តទៀតបញ្ជួសបញ្សោកទៀតប្រពន្ធនិយាយដល់ម៉េចអ្នកឯងនៅកោតខ្លាចព្រះស្អីទៀតណាវេទនាប្រពន្ធនឹងហើយត្រូវបណ្ដាសាគេថាត្រូវបណ្ដាសាប្រពន្ធនឹងហើយអ្នកណាលោកប្តីឯងនៅកោតខ្លាចព្រះស្អីទៀតមិនមិនប្រមាថព្រះឲ្យស្លាប់ហើយស្លាប់ប្រមងទៅវាស្រួលជាងស្លាប់ស្រួលជាងរស់នៅរស់វេទនាខ្លាំងលោកវេទនាណាគ្រប់យ៉ាងដែលលោកមានគឺសូន្យងឹតសូន្យឈឹងក៏មិនដែរមើលពាក្យរបស់លោកយោបលោកថាបើគេចង់តវ៉ានឹងទ្រង់នោះ1000គេរកឆ្លើយតែមួយមិនបានផងលោកទទួលស្គាល់អំពីភាពជាព្រះរបស់ព្រះអង្គដែលលោកអាចទុកចិត្តបានហើយលោកមើលមកក្នុងខ្លួនរបស់ព្រះអង្គថាមកលើខ្លួនរបស់ព្រះអង្គលោកថាអត់មានអ្វីទាំងអស់ដែលស័ក្តិសមតវ៉ាទាមទារពីព្រះបើព្រះអង្គអនុញ្ញាតឲ្យយ៉ាងដូចម្ដេចនោះជាប្រហាតីរបស់ព្រះអង្គនេះឃើញរបៀបរបស់លោកយោអញ្ចឹងមើលទៅដូចជាអត់ standard អត់ទទួលបាន standard អីសោះយើងមើលទៅបុគ្គលនឹងហាក់បីដូចជាអស្ចារ្យក៏ប៉ុន្តែនៅពេលដែលបុគ្គលអស្ចារ្យនឹងនិយាយអំពីខ្លួនរបស់ផងលោកយើងមើលឃើញថាអូគាត់អត់អស្ចារ្យទេអញ្ចឹងបើគាត់អត់អស្ចារ្យយើងនឹងរឹតតែអត់អស្ចារ្យទៅទៀតណាយើងអត់មានអីអស្ចារ្យឥឡូវគេលេងចាស់ហើយគេ typing ហើយ កាលមុនគេចារលើស្លឹករឹតអញ្ចឹងបាទឥឡូវគេ texting។ សូមមើលនៅក្នុងព្រះគម្ពីរកាឡាទីជំពូក5ខ17ត្បិតសាច់ឈាមតែងតែប៉ងប្រាថ្នាទាស់នឹងព្រះវិញ្ញាណឯព្រះវិញ្ញាណទ្រង់ក៏ទាស់នឹងសាច់ឈាមដែរសេចក្តីទាំងពីរនេះប្រឆាំងនឹងគ្នាដល់ម្លេះបានជាអ្នករកគ្នារកធ្វើការដែលចង់ធ្វើទៅមិនកើតសាវកពោលបានសារភាពខ្លួនថាលោកចង់ធ្វើការល្អតែលោកធ្វើមិនកើតចំណែកឯការអាក្រក់ដែលលោកមិនចង់ធ្វើបែរជាលោកធ្វើទៅវិញដោយព្រោះអីនិស័យសាច់ឈាមចឹងយើងទាំងអស់គ្នារស់នៅក្នុងនិស័យសាច់ឈាមបាទយើងតែងតែធ្វើការមិនល្អចឹងទោះបីជាការល្អរបស់ផងយើងក៏មិនរាប់ថាជាការល្អដែរពីព្រោះនៅក្នុងខ្លួនរបស់ផងយើងមានអីគេមាននិស័យនៃអំពើបាបនិស័យសាច់ឈាមចឹងការល្អដែលយើងធ្វើវាកើតចេញពីការអាក្រក់វាកើតចេញអំពីនិស័យនៃអំពើបាបរបស់ផងយើងហើយបើការល្អដែលកើតចេញពីនិស័យនៃអំពើបាបរាប់តែការនឹងល្អដែរឬអត់ព្រះទ្រង់សង្គ្រោះយើងព្រះរាប់យើងថាបរិសុទ្ធមែនទេណាព្រះរាប់យើងថាសុចរិតនៅចំពោះព្រះតែមិនមែនសុចរិតនៅចំពោះព្រះអង្គដោយព្រោះទង្វើរបស់បងយើងទេគឺដោយព្រោះព្រះគ្រីស្ទនឹងចឹងទង្វើរបស់បងយើងនៅតែខ្វះមិនដល់ស្រីល្អនៃព្រះដដែលដូច្នេះតើគ្រីស្ទបរិស័ទគួរប្រព្រឹត្តល្អដែរឬអត់គ្រីស្ទបរិស័ទគួរប្រព្រឹត្តល្អដែរឬអត់គ្រីស្ទបរិស័ទត្រូវតែប្រព្រឹត្តល្អមែនទេណាពីព្រោះអីពីព្រោះព្រះបង្កើតយើងមកសម្រាប់ការល្អវាគឺជាផលដែលកើតឡើងអំពីជីវិតថ្មីរបស់ផងយើងតែយើងត្រូវដឹងថាយើងមិនទុកចិត្តទៅលើការល្អរបស់ផងយើងទេទោះបីជាយើងល្អប៉ុណ្ណាក៏ដោយទោះបីជាយើងស្ដាប់បង្គាប់ប៉ុណ្ណាក៏ដោយវាគ្រាន់តែជាតួនាទីរបស់ផងយើងដែលត្រូវធ្វើយើងអត់មានអំនួតចំពោះសេចក្តីនេះទេតែអំនួតរបស់ផងយើងគឺយើងអួតចំពោះព្រះគ្រីស្ទវិញណាមានតែព្រះគ្រីស្ទទេដែលជាអំនួតរបស់ផងយើងដែលជាទីពឹងរបស់ផងយើងដែលជាសេចក្តីសុចរិតរបស់ផងយើងដែលជា standard របស់ផងយើងរាល់ថ្ងៃមានតែអួតតែខ្ញុំធ្វើបានល្អហ៎មានតែអួតអត់មិនណាអួតខ្លះសូមលើកដៃយើងអត់មានអួតទេណាល្អយើងអត់មានអំនួតទេតែមានតែប្រៀបធៀបគ្នាប្រសិនបើយើងប្រៀបធៀបគ្នាមានន័យថាយើងអួតដល់ណាបាទលោកគ្រូសួរថាមានតែអួតខ្លួនឯងប្រព្រឹត្តល្អណាអត់តែបើសិនជាយើងប្រៀបធៀបមានន័យថាយើងអួតអញ្ចឹងមិនគួរឲ្យយើងប្រៀបធៀបថាអូខ្ញុំល្អជាងអ្នកនេះទេខ្ញុំល្អជាងអ្នកនេះខ្ញុំល្អជាងអ្នកនោះខ្ញុំធ្វើបានច្រើនជាងអ្នកនេះខ្ញុំធ្វើបានច្រើនជាងអ្នកនោះខ្ញុំស្ដាប់បង្គាប់ជាងអ្នកនេះខ្ញុំស្ដាប់បង្គាប់ជាងអ្នកនោះខ្ញុំស័ក្តិសមនឹងទទួលប្រពរជាងអ្នកនេះជាងអ្នកនោះណានៅពេលយើងគិតយ៉ាងដូចនេះគឺយើងគិតថាយើងទុកចិត្តនៅលើការល្អរបស់ផងយើងហើយវាខុសអំពីសេចក្តីពិតចឹងមិនគួរឲ្យយើងមានអំនួតឡើយពីព្រោះមិនរាប់ជាការអស្ចារ្យនៅចំពោះព្រះវាគ្រាន់ជាការស្ដាប់បង្គាប់រវាងយើងហើយនឹងព្រះអាមែនសូមកុំប្រៀបធៀបតែអរព្រគុណព្រះអង្គសម្រាប់ឱកាសដែលយើងអាចរស់នៅក្នុងសេចក្តីសុចរិតរបស់